ជាមួយ Play Record VCD Album ស្នៃក្បែរផ្ទះអ្នកចិត្តផ្ទះអើយខ្ញុំពិតជានឹកអ្នកខ្លាំងណាស់ស្នៃចិត្តផ្ទះរកគីស្នៃបន្តហើយគឺនៃចិត្តនេះចិត្តនេះសោះគេមិនបានប្រំនេះទីខ្ញុំក៏ស្រឡាញ់គេទៅហើយនំនេះយើងក៏និយាយគ្នាជាការញ៉ាំបាយជាមួយគ្នាអ្នកចិត្តខាងអូនអ្នកនេះលឹមស្នៃហើយស្នៃឆ្លងសម័យតើនិស័យជួបគ្នាដែរទេ
ហាមស្រឡាញ់មិនមែនជាស្នេហាទេមិនបានស្រឡាញ់ទេទេជួយប្រាប់ខ្ញុំផងអារម្មណ៍នេះមិនមែនស្នេហាមិនបានដឹងហាមចិត្តស្រឡាញ់មិនបានយ៉ាងណាបងនឹកសំសាចាពេលអូនសោះហួងតែធ្វើបាបបងពេលអូនសោះហួងគូដាក់បងបងនៅតែស្រឡាញ់អូនពេញបេះដូងកុំដកអូនជួទៅភ្នែករកពេលឈឺរូបចិត្តខ្ញុំអើយខ្លាចជីវិតនោះឈួតតែរវើរវីដឹកគេរីករាយជិះលេងកំសាន្តនឹងតាមផ្ទះជាមួយភ្លេងរីកហតអាល់ប៊ុមស្នេហ៍ក្បែរផ្ទះ VCD វ៉ល14ចេញលក់ថ្ងៃនេះតម្លៃត្រឹមតែ6000រៀលសម្រាប់រយៈពេល15ថ្ងៃដំបូងចាំធ្វើអី Playing Records It's Not Silent